មនុស្សលំអៀងគឺជាមនុស្សដែលប្រអារំក្នុងការធ្វើការឬក៏កាត់សេចក្តីគេគ្មានសុភៈវិនិច្ឆ័យទេលំអៀងហើយគ្មានសុភៈវិនិច្ឆ័យទេកាត់សេចក្តីมันត្រឹមត្រូវណាដោះស្រាយបញ្ហាមនុស្សឬក៏បឋថាធ្វើចៅក្រមវិញมันអាចកាត់រឿងបានយុត្តិធម៌ទេអញ្ចឹងហើយបានជាគេថា come អោយលំអៀងលំអៀងនោះវាមាន4ទីមួយលំអៀងព្រោះតែឆ្លាញ់តែឆ្លាញ់ណាស់ហើយលំអៀងទៅកាន់ណងណងធ្វើខុសក៏ត្រូវបើមានចំនួនកាត់ឲ្យណងត្រូវឬក៏បដឹងថាណង ធ្វើខខណារោគវិទ្យាសាស្ត្រធ្វើຫມិច្ බො កស្រាយឬកោហេតផលដើម្បីបន្ថយបន្ធូរបែបនេះធ្វើអ្នកដកនោមមិនបានធ្វើអ្នកគ្រប់គ្រងមិនបានធ្វើកិច្ចការងារធំមិនបានរស់នៅគេគេស្អបដែរលំអៀងទី2លំអៀងព្រោះខ្លាចអូយប៉ុនហ្សាក់នៅនោះធំអូនោះមានអំណាចខ្លាំងអូនោះកាច់សាហាវគូខើអូខ្លាចគេសម្លាប់ខ្លាចគេធ្វើបាបខ្លាចគេដកចេញពីតំណែងខ្លាចគេដកចេះដកចុះណាលំអៀងទី3គឺលំអៀងព្រោះល្ងងងល្ងងងមានន័យថាអត់ដឹងខអឹងត្រូវចំនួនកាត់ឡើងរឿងកាត់ឡើង អត់ដឹងថាណានាខោណានាត្រូវដោយមិនយល់អំពីច្បាប់ធម្មជាតិដោយមិនយល់ពីច្បាប់សង្គមដោយមិនយល់ពីជំនឿទម្លាប់ប្រពៃណីដោយមិនយល់អំពីសច្ចៈភាពដោយគ្មានសច្ចៈធម៌អត់ដឹងខោអត់ដឹងត្រូវជកាច្រឡំខោជិត្រូវត្រូវជិខុសនោះគឺកលំអៀងណាលំអៀងទី4គឺលំអៀងព្រោះតែការខឹងឬក៏ស្អប់ទោសៈណេះនឹងធ្លាប់មានគុណណេះនឹងធ្លាប់ឆ្លោះឆ្លបតោះសម្ដីធ្លាប់ចេះធ្លាប់ចោះជាមួយអញអញ្ចឹងហើយអញត្រូវតើការជើងណេះនោះត្រូវតើជន់ណេះនោះចន់ នៅក្នុងជីវរុណៅគ្រួសារយើងក៏មិនបានយុត្តិធម៌យើងដឹកនាំគ្រួសារក៏មិនកើតយើងដឹកនាំស្ថាប័នក៏មិនកើតក្រុមក៏មិនកើតការងារក៏មិនកើតហើយវាកើតតែរឿងគំនុំគុំគួនព្រមទាំងមានបាបកម្មចូលមកទាន់ពលិទ្ធយើងមិនឲ្យរស់នៅបានសុកបានចម្រើនទេវាអန္តរាយទាំងគេវាអန္តរាយទាំងយើងនោះណាបានជាបងប្អូនឬក៏មនុស្សមួយចំនួនមើលมันឃើញអំពីការលះបង់ឬការបដលអោយរបស់អ្នកដតីគឺមកពីគាត់ខ្វះចិត ខ្វាក់ចិត្តនេះគឺដោយសារតែគាត់អញនិយមខ្លាំងពេកអញនិយមដល់ក្រាស់ក្រែលវាបានបាំងផ្នែកបាំងចិត្តរបស់គាត់មិនឲ្យមើលឃើញគាត់កិត្តតែខ្លួនគាត់គាត់អត់បានឈឺឆ្លាតនឹងកិត្តទៅដល់ផលប្រយោជន៍ជារួមទេ អញ្ចឹងគាត់មិនបានមើលឃើញថាគេលះបងចំពោះខ្លួនទេគាត់មើលឃើញថាគាត់លះបងចំពោះខ្លួនគាត់គេលះបងចំពោះគេគាត់គិតថាគេដោយគាត់ដែរនឹងមួយផ្នែកមួយផ្នែកទៀតគាត់មានភាពអាត្មានិយមខ្លះក្រៅបែបហ្នឹងទៅអាត្មានិយមគឺនិយម តែអត្តាគាត់នឹងឯងគុំតូចចិត្តទូចថ្លើមបើមិនយើងជាអ្នកលះបង់ឬក៏យើងជាអ្នកផ្ដោលឲ្យព្រោះពេលខ្លះមិនមែនយើងលះបង់ដើម្បីគាត់ទេគឺយើងលះបង់ដើម្បីមនុស្សដែលសំខាន់ជាងគាត់ឬក៏មនុស្សដែលក្បែរគាត់ហើយពេលខ្លះទៀតយើងលះបង់ដើម្បីគាត់ដែរប៉ុន្តែដោយក្តីស្រឡាញ់ដោយក្តីស្រឡាញ់របស់យើងដ៏ធំធេងគង់តែពេលណាមួយអំណាចនៃការលះបង់របស់យើងនឹងមានឥទ្ធិពលដល់ចិត្តគាត់ បាសិនជាគាត់ជាមនុស្សដែលប្រោះបានមនុស្សខ្លះអាចថាមកបាំងខ្វាក់ចិត្តមករយៈពេកតែក្រោយមកដឹងដឹងថាអូណែគេលះបង់ដើម្បីអញតិតាគេជួយអញច្រើនណាស់តិតាប៉ុន្តែក៏មានមនុស្សមួយចំនួនទៀតមួយជីវិតស្លាប់ទៅវិញក៏មើលមិនឃើញអំពីតម្លៃនៃការលះបង់របស់អ្នកដតីដែរដោយសារភាពអាត្មានិយមភាពអញ្ញិយមក្រាស់ក្រែលក្រាស់ខ្មឹកមកបិទបាំងចិត្តរបស់គាត់បានបាត់ទៅហើយហើយយើងត្រូវធ្វើមិចថាយើងត្រូវធ្វើមិចក្នុងចិត្តរបស់យើងដែលមានសេចក្តី រីល្អយើងបន្តធ្វើល្អតតទៅទៀតទៅវាដូចជាថាយើងឲ្យច្នៃត្រីយើងឲ្យច្នៃត្រីយើងទៀងទាឲ្យត្រីនឹងយ៉ាងម៉េចវាមានថាយើងឲ្យច្នៃត្រីដើម្បីស្ទួយត្រីយើងឲ្យច្នៃត្រីដើម្បីត្រីធំទៅយើងចាប់វាយកលក់នឹងយើងឲ្យច្នៃត្រីដើម្បីឲ្យត្រីនឹងវាធំទៅបានកាត់កូនកាត់ចៅ ចឹងយើងសន្នានាចិត្តរបស់យើងបាទនាយកពីបងប្អូនវិញភារច្រើនគឺពိုးពេញត្រដៅស្ក្តីស្រឡាញ់គ្រាន់តែថាក្តីស្រឡាញ់ហ្នឹងយើងជ្រិញបន្តែយើងស្រឡាញ់យើងជ្រិញយើងថាយើងស្ដីយើងឈឺចាប់យើងឈឺឆ្អាលតែធ្វើមិនបើមនុស្សខ្លះក្រាស់ខ្មឹកចឹងកែมันឡើងហើយយើងនៅតែស្រឡាញ់គាត់ដូចគេថាកាត់ទឹកបណ្ដាច់កាត់សាច់มันបាននឹងមានបងប្អូនខ្លះយើងកាត់มันបានទេក៏ប៉ុន្តែមានបងប្អូនមួយចំនួនទៀតក៏កាត់បានដែរវាមិនមែនទាំងអស់ទេកាត់ ទឹកមិនដាច់តែសាច់កាត់ដាច់ខ្លះមានបងប្អូនខ្លះចង់ឆ្ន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 ះរហូតដល់ចាញ់ទាំងអស់គ្នាមួយជីវិតងប់ទៅអត់ទៅធ្វើប៉ុនអត់ទៅចូលរួមកម្មវិធីប៉ុនរបស់គ្នាទេកុំឆាប់វិនិច្ឆ័យកុំឆាប់កាត់សេចក្តីនៅពេលដែលយើងឃើញរឿងអ្វីមួយដឹងរឿងអ្វីមួយมันទាន់ច្បាស់លាស់ឬក៏ប្រមូលព័ត៌មានมันទាន់បានទាំងអស់ឬក៏ប្រមូលដំណ័យมันបានគ្រប់ក្នុងការវេញញែកវិភាគសម្រាប់ត្រេះពិចារណាយើងកុំថា ការកាត់សាច់ក្តីការកាត់សាច់ក្តីយ៉ាងរាក់កំផែលវាបញ្ហាអំពីខួរក្បាលរាក់កំផែល នឹងចារិករៈកំផែលដែលអាចនឹងបង្កឲ្យគេស្អប់ព្រោះបានធ្វើឲ្យគេឈឺចាប់ប្រាកដដែលយើងស្មានព្រៀវឬក៏ឆាប់វិនិច្ឆ័យពេកហ្នឹងណាវាក៏ជារឿងដល់អយុធធរទៅដល់អ្នកដេតីផងដែរត្រូវតែមានភាពអំណត់បញ្ញាការវិនិច្ឆ័យរងចាំបន្តិចឬខំប្រមូលបរមីនដំណឹងតិន្ន័យដើម្បីជាមូលដ្ឋានកុំបានត្រឹមតែស្មានព្រៀវដោយលោកតាខុងជឺក៏បាននិទានរឿងថានៅថ្ងៃមួយគាត់បាននាំសាវៈរបស់គាត់ដែលជាកូន 3 4អ្នកធ្វើដំណើរឆ្លងកាត់ពីភូមិ1ទៅភូមិ1ដើម្បីផ្សព្វផ្សាយគោលធម៌ ស្រាប់តែទៅដល់ចិត្តដាល់ផ្ទះរបស់គាត់ចិត្តដាល់ភូមិរបស់គាត់ក៏ហត់ស្រាក់ស្រិនពេលនោះសាវៈកូនសះនឹងទៅដាំបាយហើយដាំបាយទៅវាខ្ជលខ្លាំងពេកក៏ធ្វើជាចាំងពតជំនវិញហើយក៏ដាំបាយហើយគាត់ក៏ទៅលួចមើលទៅលប់មើលអត់មានមិនងថាសង្ស័យអីទេទៅលប់មើលៗដាំបាយស្អិននៅស្រាប់តែទៅដល់ឃើញកូនសះនោះបើកក្រោបបាយរួចហើយយកដៃយកមកគៀបបាយលើលើហ្នឹងយកមកដាក់ចូលមាត់ស៊ីតែឯងស៊ីតែ ហើយគាត់បិទវិញទៅហើយគាត់គិតថាມັນគួរណាធ្វើបែបនឹងសោះអត់ស្មោះត្រង់ជាមួយគ្នាសោះមកជាមួយគ្នាគួរណាតហូបជាមួយគ្នាអញ្ចឹងដើម្បីឲ្យកូនសេះនឹងសារភាពនៅកំហុសហ្នឹងនៅពេលដែលដល់ពេលហូបបាយក៏ចាប់ដຳកូនសេះហ្នឹងបង្កោកប្រកាស គ្នាមកជុំហើយក៏បានដួបបាយឲ្យគ្រប់ៗគ្នាហើយมันបានដួបបាយសម្រាប់ខ្លួនឯងទេសួរថា head away បានជាมันបានដួបបាយសម្រាប់ខ្លួនឯងខុងជឺគាត់ក៏បានសួរតគុនសាស់គុនសាស់ក៏បានឆ្លើយថាមិញនេះនៅពេលដែលខ្ញុំកំពុងដាំបាយខ្ញុំបើកបាយមើលហើយក៏មានកំតិចស្បៅធូលីធ្លាក់ចូលហើយខ្ញុំក៏គីអាហ្នឹងយកមកហូបចែកហើយអញ្ចឹងបាយចំណែកនេះ ខ្លួនទទួលហើយនៅបាយផ្សេងទៀតជាចំណាយរបស់សមាជិកហើយបាយចំណាយទៀតសម្រាប់យកទៅជូនម្ដាយរបស់ខុងជឺដែលនៅភូមិខាងមុខនោះបានខុងជឺក៏ភ្ញាក់ព្រើតក៏ថាអូសូមបីតែរឿងដែលគាត់មើលឃើញនឹងភ្នែកឲ្យគាត់ជាអ្នកដែលចេះដឹងត្រូវគេទទួលស្គាល់ថាជាអ្នកប្រាជ្ញបណ្ឌិតជាអ្នកបង្កើតនៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ចិនក្បាលរបស់គាត់ប៉ុណ្ណឹងហើយក៏ក្បាលរបស់គាត់នៅតែវិនិច្ឆ័យគេខុសដែរគាត់ដាំជាមេរី ទាំងថាកុំឲ្យឆាប់វិនិច្ឆ័យគេពេកកុំឲ្យឆាប់កាត់សេចក្តីគេពេកកុំឲ្យឆាប់យល់ថាគេអញ្ចេះគិតថាគេអញ្ចោះពេកអ្វីៗវាអាចមានហេតុផលបញ្ច្រាស់ពីការយល់ខុសរបស់យើងដូច្នេះរងចាំឬក៏ប្រមូលព័ត៌មានដំណឹងទាំងនេះយកមកសិនកុំប្រាថ្នាខួរក្បាលរកកំហុសកុំប្រាថ្នាចារិករកកំហុសទៅវិនិច្ឆ័យកាត់សេចក្តីមិនត្រឹមត្រូវដែលធ្វើឲ្យគេជឿចាប់និងអយុត្តិធម៌ បើសិនជាយើងអភ័ព្វយើងខំអស់លទ្ធភាពដែរប៉ុន្តែវាត្រូវអស់អ្វីៗឲ្យវាអស់ទៅចុះប៉ុន្តែយើងមិនត្រូវអស់សង្ឃឹមជាដាច់ខាតជីវិតរបស់យើងមិនមែនចប់ត្រឹមហ្នឹងទេលូត្រាតែយើងអាយុ120ឆ្នាំហើយជីវិតរបស់យើងបើសិនជានៅតែមានអាយុជីវិតបន្តទៅទៀតអាយុដែលយើងអស់ឬក៏អាយុដែលយើងខាតឬក៏អាយុដែលយើងបរាជ័យឬក៏អាយុដែលយើងខុសគឺយើង subset តែអាចធ្វើឲ្យខ្លួនយើងល្អប្រសើរឡើងបានវិញទាំងអស់ឬក៏អាចទទួលបានអាយុដែលយើងប្រាថ្នាចង់បានឬក៏ តទួលបានអវ័យលើសពីអវ័យដែលយើងបាត់នោះទៅទៀតបើយើងអស់សង្ឃឹមទោះជាយើងមានអវ័យអវ័យក៏វានឹងអស់អវ័យអវ័យទោះជាយើងនៅមានជីវិតក៏វាស្មាននឹងបានស្លាប់រួចទៅហើយគឺស្លាប់ពីក្នុងចិត្តយើងបើយើងមិនអស់សង្ឃឹមទេយើងត្រូវប្រមូលផ្ដុំយើងនឹងបានអវ័យអវ័យតឡប់មកវិញយើងត្រូវរួចពីក្នុងមោត គឺរសដោយចាត់រសចាត់រសចាត់គឺជាប្រភពនៃធម្មពលវានឹងបាច់សាធម្មពលចេញមកក្នុងរាងកាយរបស់យើងយើងអាចនឹងធ្វើអអ្វីអអ្វីបានយើងមានសង្ឃឹមយើងនឹងមានសតិឬយើងមានសង្ឃឹមយើងຫາសតិមកយើងមានសតិយើងនឹងមានការរិះគិតពិចារណាថាអីឡើនេះយើងចង់តើណាយើងចង់បានអ្វីពីមុនមកយើងបាត់អ្វីអអ្វីដែលគួរចេះវៀងអអ្វីដែលគួរធ្វើຫາសតិមករំលឹកខ្លួនឯងຫາសតិមកទុំពីលើក្បាលរំលឹកខ្លួនឯងដាស់តឿនខ្លួនឯងសួរខ្លួនឯងតើតើ កាត់ឲ្យយើងខាត់បងយើងចាច់បោកគេដោយសារអីដោយសារយើងបាត់បងសតិត្រង់ចំណុចណាដោយសារយើងមានកំហុសឆ្គងត្រង់ចំណុចណាដោយសារយើងមិនបានពិនិត្យសង្កេតឲ្យបានច្បាស់លាស់អ្វីខ្លះលក្ខណៈលក្ខត្រូវតែមានមេយិទ្ធនៅក្នុងការសិក្សារៀនសូត្របတ်ពិសោធន៍នៃកំហុសឬការបរាជ័យឥឡូវនេះជាពេលដែលត្រូវចាប់ដ้ามសាជាថ្មីពេលដែលយើងចាប់ដ้ามសាជាថ្មីទោះជាមិនមានអ្វីអ្វីក៏ដោយ តែត្រូវຫາសតិមកសិនបានចាប់ផ្ដើមមានអ្វីជាក្រៅដាស់ទឿនខ្លួនឯងមើលថាចង់បានអ្វីតើណាផ្លូវណាវិធីណាឥឡូវនេះក្នុងខ្លួនមានទុនទានអ្វីខ្លះក្រៅខ្លួនមានទុនទានអ្វីខ្លះមានមិត្តភក្តិទេស្គាល់អ្នកណាខ្លះអង្គុយរොនឹកឲ្យឃើញរួចហែកខំប្រឹងកសាងឲ្យមានសមត្ថភាពពីខាងក្នុងនិងចាប់ផ្ដើមទម្លាក់ដៃលាដៃតបជួបតំណែងជាមួយមនុស្សនៅខាងក្រៅយើងស្គាល់អ្នកណាតំណែងតំណងទាំងអស់ជួបគេទាំងអស់ជួបគេឲ្យគេជួយស្រាវតើជួបមិត្តភក្តិរបស់គេឬក៏គេ ញាតិរបស់គេឬក៏បណ្ដាញរបស់គេជាបន្ទောက်បន្ទោបទៀតចាប់ផ្ដើមពីយើងមានធនធានមនុស្សស្ qual ធនធានមនុស្សស្ qual បណ្ដាញយើងនឹងជួបចំណេះដឹងបັດពិសោធន៍ប្រមទាំងឱកាសជាច្រើនទៀតដែលវានឹងនាំឲ្យយើងអាចធ្វើដំណើរទៅមុខបានហើយលើកនេះគំប្រះសគំប្រហើនគំប្រមាតត្រូវតែប្រុងប្រយ័ត្នគំឲ្យមានការបាត់បង់ឬក៏អស់ឬក៏ខាតឬក៏បរាជ័យទៀត